ចុយមើលទៅធីមវាដូចមិនខ្លាំងហ្មងទេឲ្យជើងចាញ់ចាញ់យ៉ាងនេះអាដូចជាអាញ់បាត់ចាប់អាឡៃវិនស្លេនអូជីវិត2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 ចុយមរាយអើយបតុមបាក់កញុំមកអូយមកកញ្ញុំអត់ងាប់ទៀតអើយអើយអាយប៉កែណាកវើអើយអត់ពីបាក់ស្គីលបងខ្ញុំបងអាម៉ៃស្គីរីណប់វ៉ារីគាត់ណាមើលមកក៏ដឹងឯងទាញអាផ្លោបជាប់អាយោអាយោអាយ៉ាអាយោអាយោអាយោអាយ៉ាអាហៃឡោះអាកូនឡោតឯងដូចកន្ថោអាកូនថោអាកូនឡោតអាកូនឡោតវ៉ៃចេប្រេអានិយោយ៉ាអ៊ីមីឈីបិសិយ៉ាវ៉ាចាចាចាអាឡៃប៊ីនស្លេនវ៉ារីអូអាកូនឆ្កែវាមកខាំឯងទៀតអាម៉ៃស្គីរីហាណប់វ៉ារីអនទ្រូដេតវយ៉ាហើយអាយដូលវ៉ាចាបរេតអាយនឹងអាចវាយអិចបុកបានអត់ហ៎ហាអាម៉ៃស្គីរីអូខេសត្វដាក់មកវាយអិចបុកវ៉ាចាបរេតអិនដាយាវតែណោឡូជីហុកដូចអាចហុកអើយហុកដូចអើយអាចលោកឲ្យរៀវវាយរកំភ្លេតឯងនិយាយហុកដូចអាចរៃវងកំភ្លេតឯងនិយាយរៃវងកំភ្លេតឯងនិយាយយ៉ារៃវងកំភ្លេតឯងនិយាយហុកអើយហុកដូចអើយអាច Super happy ក៏ដាក់ side ball បារីទាំងបងចុយអាយភ្លេចអើយអញទៅភ្លេចអាណាភ្លឺចុយមរាយលេងអើយចុយទៅភ្លេចអីណាឈួតជ្រុកអីនេះច្រឡំលេងលេងច្រឡំលេងលឿនពេកអើយអញលេងលឿនលឿនពេកអើយអាវូប៉ាលោហៀលមីអ៊ីនធវើអូយលេងលឿនពេកអត់មានត្រូវតែភ្លេចតែមិញហ្នឹងអើយអាចចង់ណែណែណែបាទយេអាចាប់ចាប់រៃវងកំភ្លេតដែរនិយាយបយស្រែកដោះដាច់កាសក្បែរហ្នឹងកំភ្លេតដែរនិយាយកំភ្លេតដែរនិយាយកំភ្លេតដែរនិយាយវូប៉ាលោហៀលមីអ៊ីនធវើ fucking soon អាយយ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 ឆ្កែខាំវ៉ៃចាប់រ៉ែនយោងាប់ហើយអានេះហុកដូចអាចណាអូឆ្កែខាំអូឆ្កែខាំដូចខ្វែកបាយអាចវ៉ៃអានេះយកអាវក្រោះមួយវ៉ៃយកអាវក្រោះក្លាតវ៉ៃក្លាតយកអាវក្រោះវ៉ៃក្លាតយកអាវក្រោះវ៉ៃក្លាតយកអាវក្រោះនេះឲ្យទឹកចេញក្រៅចាអូស្តាប់បាល់ fire បោងយ៉ា my scary fanចុយចាំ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 អាឡៃប៊ីនស្លេនបោកអូយអូយស្គីទី3ស្គីទី3ឲ្យអោភ្លេចទៀតទៅប៉ះចំមីក្មេងកោចអើយមីកូនសត្វហ្នឹងអញអើយលឿនចុយមរាយអាចាំចាំចាំអញចាំចាញ់ចាញ់5 0ណាចាប់ចាប់ងាប់អញអាលេងអនចុយតម្រាយវើយអេអានមីស្លៃអឺហើយអឺហើយណាព្រៃអានមីអាប៊ីនស្លេនចុយមើលទៅធីមវាដូចមិនខ្លាំងហ្មងទេឲ្យជើងចាញ់ចាញ់យ៉ាងនេះអាដូចចាប់អញបាត់ចាប់
ាឡៃវិនស្លេនអូជីវិត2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 ជួយមរាយអើយបតុំបាក់កញុំអាអូយមកកញុំអត់ងប់ទៀតអើយអើយវាយធីមចាប់ហើយគេដាក់ជុំនេះរហូតហ៎ចាឃើញឃើញចាប់ហ្មងចាប់ហ្មងចាប់ហ្មងអែឡៃប៊ីនស្លេនមេកាខៀលយ៉ាចុយមរាយអើយទីមកដោយទេអាញ៉ោចាប់អាតែមានពីស្លេនហាឡៃប៊ីនស្លេនវ៉ៃអឺយូអស្លេនអមីទួតាតើទួទៀនហាពេលយប់ហើយទួទៀនមិនច្រឡំទួទៀនស៊ីហើយហើយស៊ីបាយហើយហើយស៊ីបាយហើយហើយស៊ីបាយអើយស៊ីបាយហើយហើយស៊ីបាយហើយហើយស៊ីបាយហើយអើយចុយម៉ាឆ្កែមកខាំអញខាំអីណាអើយចូលវិញហើយចូលវិញហើយមកយកខៀល not worry ដាក់បកចូលដល់ប៉មហើយ legendary បានបានមើលយកមកថ្ងៃមើលយកស៊ីម៉ាដងហើយឃើញតា enemy ដាក់បកខៀលប៉ណ្ណឹងបានប៉ណ្ណឹងបានហើយអូនប៉ណ្ណឹងបានហើយបានបានហើយបានហើយយកស៊ីច្រយកឆយបយចាប់Come on. Job. Fire. Hey, kế. Bông ai lại nữ. Lại của bông ở lại. Đây là mà chất mấy chăn thưa thiệt khem à. Ờ, cho con mình thôi. Chất chắp ấy, chất chắp ấy. Trời ngân tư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 . Trờiអូចាប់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 នឹងឈាមសរហូតអើយងាប់ហើយអញអើយអើយអើយអញឲ្យចង់ងាប់ចង់ងាប់លេងអាហ្គេមនេះអាលេងតែងទៅក្រោយគេរហូតចុយមកតែប៉ែអាតែងចុយមកតែមិនមួមកហ៎ត្រូវទៀតមីមកត្រៃវាយមកអាចត្រូវហើយមកណែណែយានណែយានណែអូទៅលេងទៅងាប់ដល់ហើយងាប់ដល់ហើយបាយអឺកែមចាញ់ទៀតអញអើយអើយធម្មតាគេខ្លាចទៅតែមកហើយខត់ខំផាមឡើងពេញអាយធីមហ្នឹងណា